ដើរចូលវិញដោយខ្លាចាប់ចំណេញចូលដៃឆ្វេងបែក X-Men Thuen Theara. They're gonna use regular glove, not អំបឆៅ regular glove in three rounds in Kun Khmer rules. បាទអញ្ចឹងឥឡូវនេះខ្ញុំបាទក៏សូមប្រគល់ទូនទីបន្តតែម្ដងជូនដល់លោកអញ្ញាកណ្ដាលដែលជាអ្នកគ្រប់គ្រងការប្រកួតនៅលើសង្វៀនលោកនុបអាណាបាទចរតធាក់កកមួយពីធីរ៉ាបាទអាលីចិនដ្រូបាត់ជើងក្រោមវាយឆ្វេងរបស់ធីរ៉ាធាក់ឆ្វេងរបស់ធីរ៉ាបាទធាក់អូយពុះមកជើងទៀតរបស់ធឿនធីរ៉ាបាទវាយឆ្វេងពីអាលីចិនដ្រូផុត បាទធីរ៉ាដើរចូលបាទទាត់ក្រោមទាត់លើរបស់អាលីចន្ទ្រូវាយឆ្វេងរបស់អាលីចន្ទ្រូណែបាទចូលមកផ្លែបាត់ហើយបាទធីរ៉ាបាញ់មិញទាត់ជាក្រោមបាទតិចតិចបាទចាំទៀតវាយឆ្វេងបាទរបស់អាលីចន្ទ្រូទាត់អូវាយឆ្វេងផុតទៀតកាប់ជើងក្រោមរបស់ធីរ៉ាបាទធីរ៉ានៅទ្រឹងសិនបាទជោគដើរចូលបាទអាលីជេដ្រូទាត់ស្ដាមរបស់ធីរ៉ាធាក់មួយជោគបេះឆ្វេងបាត់ម្ដាយរបស់អាលីជេដ្រូធីរ៉ាញញឹមរក្សាជំហរអាបាទអាលីជេដ្រូបាទដើរចូលទាត់ជើងក្រោមបាទអាលីជេដ្រូបាទនៅបាទចូលត្រឹងសិនញាក់ទាត់ខាងក្រៅមួយបាទធីរ៉ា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 អត់ចេញទេអាលីជេដ្រូវាយឆ្វេងទៀតវាយឆ្វេងជាប់ពីដៃរបស់អាលីជេដ្រូបាទធីរ៉ាថាល្អល់ជើងអោតោះទៅទៀតបាទចាំមើលធីរ៉ាទៅអូយកែងឆ្វេងអូបងប្អូនតោះឥឡូវគ្រួយកន្លងមួយទៀតបាទឥឡូវនេះពូថៅដកចេញហើយបាទយកចូលកាប់អូយកែងឆ្វេងរបស់ធឿនធីរ៉ាជង្គង់របស់អាលីជេនត្រូបាទបែកនេះក៏បែកបែកបាតហើយបាទបាទបែកតែមិនធំទេបាទល្មមអឥឡូវធីរ៉ាបាទដើរចូលវិញទាត់ជើងក្រោមបាទលោហិតស្រក់តិចតិចហើយបាទសម្រាប់អាលីជេនត្រូកីឡាករអេស្ប៉ាញបាទញាក់ពីអាលីជេនត្រូបាទធីរ៉ាដើរចូលមកវិញធីរ៉ាជោគមកវិញធាក់កេញកាត់របស់អាលីជេនត្រូបោះកែងអត់ដល់ទេចូលកែងរបស់អាលីជេនត្រូកាប់កែងលើកបាំងរបស់បាទធីរ៉ាវាយឆ្វេងរបស់ធីរ៉ាចូលដៃរបស់អាលីជេនត្រូកាប់កែងរបស់ធីរ៉ាផុតទៅអូយធាក់កាត់ចេញរបស់បាទអាលីជេនត្រូធីរ៉ាគៀងគៀង មច្ឆាកលែងខ្លួនរបស់ធឿនធីរ៉ាធាក់របស់ធឿនធីរ៉ាយកវាយឆ្វេងរបស់ធឿនធីរ៉ាវាយស្ដាំរបស់ធីរ៉ាទៅហើយអូបឹបមកពីបាយរបស់ធឿនធីរ៉ាជាប់តបាទធាក់មួយបាទអាលីជេនត្រូដើរចូលចូលដៃរបស់ធឿនធីរ៉ាបាទមកដៃស្ដាំអាលីជេនត្រូក៏ជ្រុលចូលធាក់កាត់មួយធាក់របស់ធឿនធីរ៉ាមួយកែងរបស់ធឿនធីរ៉ាទៀតទៅអូយវាយឆ្វេងរបស់ធឿនធីរ៉ាធាក់ចេញវិញបាទពីធឿនធីរ៉ាអាលីជេនត្រូថយបន្តិចសិនបាត់ជើងអារ៉េចូលដៃឆ្វេងមួយទៀតរបស់ធឿនធីរ៉ាស្ដាំរបស់ធឿនធីរ៉ា ធាត់ជើងក្រោមពីអេលីជេនត្រូវាយស្ដាំរបស់អេលីជេនត្រូវាយឆ្វេងស្ដាំធីរ៉ាសងវិញបាទធីរ៉ាដើរចូលវិញដោយខ្លាចាប់ចំណេញចូលដៃឆ្វេងបែកបាត់អើយអូយ One, បាទ two, កន្លែងនេះ three. បាទធ្ងន់លើសមុនបាទលោកអញ្ញាកដាគ្រប់វីដៃបញ្ចប់បាត់ហើយបឋម Boost Strong អំបចៅ Adventure គុណខ្មែរបាទទឹកដីតែម្ដងតាំងពីគាត់នៅមហាព្រឹត្តិការណ៍លទ្ធផលជាផ្លូវការ ចាសសូមអរគុណបង្គោលក្រហមឈ្នះកីឡាករបង្គោលខៀវដែលកីឡា